តអង្ចាមេឃីចន្ទ្រាបាំងឆ័ត្រទេពជយុទ្ធចោះចាប់ហោះកាត់ទឹះទាំង8យប់ថ្ងៃអង្គារ15កើតខែពេញបូរមីទេវបុត្របរិយគុំរូបថ្ងៃចោះចាពូតោអង្គវិរៈបង្គុលយាងដល់កំពុញច្រត់អាចមុតចប់ឥតក្បត់មូលហានុកោអូជាឈាមស្រស់រំដោះជាឲ្យពុតគ្រូវឹកវងសង្គ្រាចតំពោសាតោល្បីពេញលោកាឥឡូវនេះណាគេនឹងឲ្យមនុស្សទៅស្រាវជ្រាវឯកសារនេះពីភូមិភាគ304ដែលជាអ្នកសួរចម្លើយនោះធោក្នុងរឿងនេះដើម្បីទូទាត់បញ្ជីជាមួយនឹងពួកយើងហើយតែណាហើយយើងត្រូវដើរមួយជំហានគិតមួយជំហានតាមយថាកម្មចុះអូមែនជាការបងធីហើយបងប្រញាប់បែបនេះមានកិច្ចការឲ្យបងធ្វើមែនទេខ្ញុំមានកិច្ចការមួយចំនួនត្រូវបង្គាប់ឲ្យបងធីមុនដំបូងខ្ញុំត្រូវប្រាប់បងថាពួកគេកំពុងតាមដានយើងទាំងចាស់ទាំងថ្មីនេះថ្មីចាស់ស្អីទៀតហើយបងធីនឹងចាំបាននេះយប់ថ្ងៃទី11ខែមេសាឆ្នាំ1975ប្រហែលជាម៉ោង10យប់ខ្ញុំបាននិយាយតាមវិទ្យុតាក់ទងទៅឪពុកធំរបស់ខ្ញុំដែលគាត់ជាចៅហ្វាយខេត្តកំពង់ចាមគាត់ជាបងប្អូនជីដូនមួយម្ដាយរបស់ខ្ញុំតាមពិតយើងហៅគាត់ឲ្យចុះចូលជាមួយយើងតែអង្គការគេថាអ្នកដែលនិយាយនោះគឺជាខ្មាំងបង្កប់នៅក្នុងអង្គភាពរូបប្រធានសេនាធិការភូមិភាគគេបានស្ដាប់ឮដែលខ្ញុំហៅទៅចៅហ្វាយខេត្តនោះថាអ៊ំអ៊ំហើយពេលដែលគេសួរចម្លើយមុននឹងគេសម្រាប់គាត់គាត់ក៏ឆ្លើយថាមានក្មួយប្រុសម្នាក់ធ្វើជាកងទ័ពរបស់ជាតិតែមិនទាន់ប្រាប់ឈ្មោះគាត់ក៏ស្ដាប់ទៅឥឡូវនេះសមមិត្តដេតគេកំពុងតែតាមដានរឿងនេះខ្ញុំយល់ថារឿងនេះមិនមែនជាបញ្ហាធ្ងន់ធ្ងរទេព្រោះសមមិត្តដេតមិនអាចរកផតតាំងបានទេព្រោះឪពុកធនរបស់ខ្ញុំក៏ស្លាប់ឯភូមិភាគ304មិនសូវត្រូវគ្នាប្រហែលទេតាំងពីសង្គ្រាមរំដោះជាតិមកម្ល៉េះពួកភូមិភាគ304តែងតែចោទពួកភូមិភាគបូព៌ា203ថាជាពួកសាររើសនិយមព្រោះស្លៀកពាក់ឯកសណ្ឋានកងទ័ពបារាំងព្រឹកយ៉ាងហោចណាស់ក៏ខោកូវីដែរ
ឯពួក304ស្លៀកពាក់ខ្មៅតាំងពីឆ្នាំ1970មកម្ល៉េះបងមានជាការចុះក្រៅពីរឿងនេះតើមានរឿងអីផ្សេងទៀតទេនេះគឺជានឹងធំហើយហើយវាក៏ជាគ្រោះថ្នាក់ផងឥឡូវនេះថ្នាក់តំបន់តម្រូវឲ្យខ្ញុំហើយនៅអ៊ំសឿងព្រមទាំងបញ្ជាការថ្នាក់វិរៈស្នាប់ទុន8អ្នកទៀតទៅរៀននៅសាលានយោបាយស្រុកបំបាយនេះគឺជាពេលវេលាមួយដែលអង្គភាពយើងក៏ដូចជាកម្លាំងសម្ងាត់របស់យើងប្រៀបដូចជាពូអត់ក្បាលសមមិត្តដេកប្រះប្រះពេលវេលានេះពេលដែលអវត្តមានខ្ញុំហើយនៅអ៊ំសឿងដើម្បីធ្វើការសម្រិតសម្រាំងឬចល័តកម្លាំងចូលទៅប្រទេសវៀតណាមតាមខ្ញុំស្មានសង្គ្រាមជាមួយនឹងវៀតណាមក្នុងតំបន់របស់យើងនេះវាពិបាកជាផុតណាស់ហើយកម្លាំងយើងក៏អាចទទួលផលប៉ះពាល់មួយផ្នែកគេសម្រិតសម្រាំងគេបោះសម្អាតផ្ទៃក្នុងមួយផ្នែកទៀតអាចត្រូវគេបញ្ជូនឲ្យទៅវិញជាមួយនឹងវៀតណាមបងមានជាការចុះបោះសេម៉ារនីគិតយ៉ាងម៉េចវិញមកទេបងនៅសពពេលដែលអាចខ្ញុំរៀបចំប្រពន្ធរបស់ខ្ញុំបានទៅរស់នៅមន្ទីរពេទ្យយោធាព្រោះខែក្រោយទើបខ្ញុំទៅរៀនដូច្នេះមានពេលប្រហែលជាពីអាទិត្យទៀតដែរដើម្បីរៀបចំម្យ៉ាងទៀតអូនស្រីបង្ការរបស់ខ្ញុំគឺស៊ីណាក៏បានមកធ្វើពេទ្យនៅទីបញ្ជាការយោធារមន់ដែរពីចំការដងទៅមន្ទីរពេទ្យសំរោងចម្ងាយមកដល់1គីឡូម៉ែត្រទេគេអាចជួយមើលគ្នាបានតែអ្វីដែលខ្ញុំបារម្ភគឺកម្លាំងរបស់យើងទៅវិញទេសូមបងធីពិនិត្យតាមដានឲ្យជាប់មានអ្វីមិនស្រួលឲ្យពួកយើងចល័តចូលតាមគោលដៅដែលខ្ញុំបានកំណត់ទុកនោះបើអង្គភាពនេះគ្មានអាសមមិត្តដេតទេពួកយើងក៏មិនពិបាកដល់ឋាននឹងដែរពួកយើងគួរតែកម្ចាត់អាសមមិត្តដេតនេះចោលទេដើម្បីរំដោះគ្រោះនេះបានទេបងធីប្រសិនមកធ្វើតាមរបៀបនេះយើងមិនអាចសង្គ្រោះជាតិយើងទាំងមូលបានទេព្រោះបានសម្បត្តិដេតស្លាប់អង្គការកាន់តែសង្ស័យលើអង្គភាពនេះថាមានកម្លាំងប្រឆាំងជាមួយនឹងអង្គការគេនឹងវាយសង្គ្រោះយើងតែម្ដងពេលនោះយើងនឹងអាចខូចខាតគុណធ្ងរមិនអាចប៉ាន់ស្មានបានឡើយខ្ញុំធ្លាប់ជម្រាបបងធីហើយតាថាប្រសិនបើមានការខូចខាតកុំឲ្យខូចខាតនោះវាធ្ងន់ធ្ងរពេកម្យ៉ាងទៀតសមមិត្តដេតមិនមែនជាគោលដៅរបស់យើងឡើយគោលដៅរបស់យើងគឺផ្ដួលរំលំអង្គការទាំងមូលទើបមនុស្សរបៀបសមមិត្តដេតនេះអស់តទៅទៀតសមមិត្តដេតជាមិនផុតពីសេចក្តីស្លាប់ទេតែស្លាប់ដោយសារអង្គការសម្លាប់ក្រន់តយូឬក៏ឆាប់តែប៉ុណ្ណោះខ្ញុំប្រាប់អង្គធីថាប្រសិនបើចលនាដែលខ្ញុំកំពុងតែដឹកនាំនេះធ្វើសកម្មភាពបំផ្លាញជីវិតមនុស្សឬក៏ធ្វើការសងសឹកទៅលើមនុស្សគឺខ្ញុំមិនធ្វើទេបងចាំតែមើលចុះប្រសិនបើចលនាដែលខ្ញុំកំពុងតែដឹកនាំនេះទទួលបានជោគជ័យខ្ញុំនឹងតម្រង់ទិសនយោបាយឆ្ពោះទៅរកការរួមគ្នាដោយគ្មានការរើសអើងនិន្នាការនយោបាយ
ជាតិសាសន៍សាសនាឬក៏វណ្ណៈអ្វីឡើយរាប់រយឆ្នាំមកហើយដែលខ្មែរបែកបាក់គ្នាតាំងពីជំនាន់លួងព្រះស្ដេចកនមកម្ល៉េះធ្វើឃាតស្ដេចស្រីសកុនបុត្រនៃសតវត្សទី16ពេលដែលខ្ញុំដឹងក្តីមកខ្មែរយើងតែងតែបែកចែកជាខៀវក្រហមសស៊ីជំពូពួករដ្ឋប្រហារ18មីនាធ្វើការសងសឹកលើពួកសៀនុឯពួកអង្គការធ្វើការសងសឹកលើពួកលន់ណងនិងពួករបបមុនមុននេះមិនខុសពីពាក្យស្រោកដែលគេនិយាយថាទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីបើសងសឹកគ្នាតែរបៀបនេះតើពេលណាដែលជឿខ្មែរជប់ហោយើងឈ្នះយើងសម្លាប់គេគេឈ្នះគេសម្លាប់យើងតើនេះឯងជាចរិតខ្មែរដែលបណ្ឌិតប៊ុនច័ន្ទមុលសរសេរមិនតាន់អស់ឬក៏យ៉ាងម៉េចខ្ញុំសូមស្បត់នៅចំពោះមុខវត្ថុស័ក្តិសិទ្ធិថាបើខ្ញុំឈ្នះខ្ញុំនឹងបង្រួបបង្រួមខ្មែរឲ្យឈប់កាប់សម្លាប់គ្នាមនុស្សទាំងអស់នោះមានជំនឿទៅលើអ្វីក៏ត្រូវមានសិទ្ធិរស់នៅប្រកបដោយសេចក្តីសុខហើយទៅបង្ហាញជីវិតត្រូវលុបចោលពីរដ្ឋធម្មនុញ្ញរបស់ខ្មែរព្រោះខ្ញុំស្អប់ខ្ពើមរបៀបសម្លាប់មនុស្សហើយថតខ្សែភាពយន្តបញ្ចាំងឲ្យប្រជាជនមើលដូចជាគេបង្ហាញជីវិតព្រៀបអិនសៅងុយចៅបូរីមុនឆ្នាំ1970មនុស្សត្រូវតែមានសិទ្ធិរស់រានមានជីវិតទោះបីជាគេបានប្រព្រឹត្តខុសអ្វីក៏ដោយការជាប់គុកគឺវាគ្រប់គ្រាន់ណាស់ទៅហើយគុំសម្លាប់គេទុកឱកាសឲ្យប្រពន្ធកូនសាច់ញាតិគេបានទៅសួរសុខទុក្ខផងខ្ញុំសូមចិត្តមន្តីនិងយុត្តមិត្តយើងទាំងអស់បើដើរតាមផ្លូវនយោបាយរបស់ខ្ញុំគឺមិនត្រូវមានការប៉ុនប៉ងមួយណាក៏ដោយដែលនឹងធ្វើឲ្យមនុស្សស្លាប់ឬបាត់បង់សេចក្តីសុខដោយការតែការសងសឹកនោះទេប្អូនមេជាការការកើតរបស់ប្អូនមេជាការគឺប្របីខ្លាំងមកចង់ឲ្យមានពេលវេលាមួយសម្រាប់ប្អូនមេជាការខ្លាចទៅជាអ្នកដឹកនាំប្រហែលជាខ្ញុំនិយាយច្រើនពេញបរមីស្មោះស្ម័គ្រភក្តីពោជាដើម្បីជាតិសង្សារ